បាទនេះលហុងហើយនឹងម្ទេសឥឡូវម្ទេសអីអត់អត់ទិញគេដូចមុនទេបងប្អូនដោយសារតែដើមម្ទេសនឹងដាំបានច្រើនដែរហើយនៅខាងក្រោយផ្ទះនេះផងនៅជាហៀងនៅខាងមុខផងឥឡូវអត់ហត់ក្នុងការទិញម្ទេសគេទេបាទហើយលហុងចាប់ដើមលូតហើយប្រពន្ធថែទៅលូតហើយនេះបងប្អូនហាញនៅរូបភាពវីដេអូខ្លះខ្លះបាទទីទៀតបានផលទៀតហើយលហុងហ្នឹងបាទអាពេលវាផ្លែច្រើនទៅអត់ចង់ហូបវិញឥឡូវចាប់ដើមលូតដែរលហុងបាទហើយនេះត្រប់បាទនេះត្រប់ដាក់ជួជួដាក់ត្រប់សិនប៉ុន្តែខ្ញុំគិតថាកន្លះខែអីទៀតហ្នឹងគឺវាបានផលហើយបាទនេះក៏លហុងដែរនេះត្រប់ដែលខ្ញុំដាំមុនហ្នឹងវាចាប់ដើមរឹងមកមិញថែមប្រហែលជា20ដើមទៀតដាក់ជាជួជួនៅខាងក្រោយផ្ទះសិនបាទខ្ញុំគិតថាកន្លះខែអីហ្នឹងវាអាចឃើញលទ្ធផលហើយបាទនេះខ្ញុំដាំបាទចាប់ដើមលូតហើយនេះត្រប់ហ្នឹងចាប់ដើមលូតហើយសម្រាប់គ្រឿងទេសផ្សេងផ្សេងដូចជាល្មៀតម្ដេងបល័យអីគឺមានគ្រប់គ្រាន់ណាស់អត់ដែលទិញផ្សារទេបងប្អូនគឺកោះនៅជុំវិញផ្ទះហ្នឹងឯងបាទគឺយាគាត់អ្នកនេះហើយម្ទេសអីក៏ដូចគ្នាដែរបាទហើយឈ្មោះយើងស្លគោទៅហ្នឹងហើយអាខ្លះកាច់វាទៅយើងអាចឆ្នៃវាទៅជាមេវិញមើលអាគាត់កាច់ហើយឃើញវាឈ្មោលអត់បានគ្រាវវាវាតូចអានេះត្រប់ពុតញងអាដាំមុនគេហ្នឹងវាបានលូតខ្ពស់ហើយហើយផ្លែរហូតផ្លែជាប់បាទហើយយើងយកបុកទឹកគ្រឿងក៏បានធ្វើអីផ្សេងផ្សេងទៀតបានអានឹងត្រប់ពុតញងចឹងបានខ្ញុំខំដាំត្រប់បន្ថែមហ្នឹងនេះដាក់បន្ថែមទាំងត្រប់ស្រួយត្រប់ពុតញងអីហ្នឹងបងប្អូនប៉ុន្តែវានៅតូចនៅឡើយនេះអត់គ្រឿងទេសបាទនេះបងប្អូនស្ពៃខាត់ណាចិត្តដកស្លបានហើយអានោះគឺផ្ទីបាទផ្ទីហើយគឺដាក់បន្លែជុំវិញផ្ទះទៅដើមត្រប់ត្រប់ថែមត្រប់បាទហើយនេះទៅននងឡើងទ្រើងហើយននងវាឡើងទ្រើងដើមដើមមានត្រប់មានអីហ្នឹងបងប្អូននេះផ្ទីធម្មជាតិបងប្អូនផ្ទីយើងល្អល្អបាទដាំនៅជុំវិញផ្ទះនេះឯងសាកលបងដាំបន្លែគ្រាន់នឹងបានស្លឬធ្វើបន្លែសម្រាប់ស្លសម្រាប់ឆាសម្រាប់ជ្រលក់អីណាបងប្អូនត្រប់បាទដាំត្រប់ត្រប់ញងផងនេះស្ពៃខាត់ណាចិត្តបានដកឆាឲ្យបងប្អូនខាត់ណានេះហើយកន្លះខែទៀតអីដកឆាបានហើយសាកមករោងលេងហ្នឹងបងប្អូនសាកមករោងលេងគ្រាន់បានកំដរឆ្នាំងបាទនេះយើងមិនបាច់ទៅទិញបន្លែគេទេអាចឆាបានហើយតកួនហ្នឹងកាត់2ដងហើយបាទកាត់2ដងហើយការបន្លែលក្ខណៈគ្រួសារបាទនេះអាស្លឹកម្រុំហ្នឹងមកបាំងទៀតណាបងប្អូនមកបាំងទៀតណាវាអាំងវាខ្ចីទឹកគ្រឿងក៏ត្រូវសឡកកោក៏ត្រូវនេះបន្លែលក្ខណៈគ្រួសារហ្នឹងណាយើងមិនហត់ទៅទិញបន្លែគេទេដាំខ្លួនឯងបានដាំទៅហើយសិតគំនិតដូចដើមរបស់ភាគយាខ្ញុំដល់នោះគាត់គង់ស្រោចបងប្អូនបាទហើយក្រោយខ្ញុំតបៃគីឡូគាត់ដាក់លេងលេងទៅឥឡូវចិត្តបានផលហើយតបៃគីឡូហ្នឹងនេះហើយបងប្អូនមិនជឿស្វាយគាត់នេះផ្កាផ្លែពីរដងអាស្វាយទឿនេះនៅក្រោយខ្ញុំនេះក្តាប់ទៀតហើយអានឹងផ្លែពីរដងហើយស្វាយគាត់ហ្នឹងហើយខាងនោះគឺមានត្រប់មានស្ពៃកណ្ណាមានតកួនហើយនឹងផ្ទីយើងដាំលេងលេងទៅបានធ្វើបន្លែទៅគ្រឿងក៏បានអីក៏បានតែត្រប់នឹងវាផ្លែមកបានផលទាំងអស់ហ្នឹងហើយហើយខាងនេះគ្រឿងនងរបស់គាត់ប៉ុន្តែឥឡូវនេះវាឡើងហើយចង់ចែកម្លែកវីដេអូចំការបន្លែលក្ខណៈគ្រួសារតូចមួយបាទសូមអរគុណសម្រាប់ការទស្សនាចាស់ចំការ អានងហ្នឹងផ្កាយតើបងឃើញផ្កាហើយហ្នឹងហើយនេះបងប្អូនស្លឹកម្រុំល្អណាស់ហើយនោមចាប់តាមឡើងទ្រើងទៅតាមស្លឹកម្រុំខ្លះខ្ញុំនឹងក្រុមគ្រួសារចង់កែច្នៃកន្លែងនេះឲ្យក្លាយទៅជាតំបន់ពណ៌បៃតងគឺមានន័យថាជាតំបន់ចំការដំណាំបន្លែជាទ្រង់ទ្រាយនឹងបែបលក្ខណៈគ្រួសារតាមក្របពន្យងអីគឺកំពុងតែដាំលាស់ហើយនេះគឺផ្ទីរបស់យើងបាទផ្ទីគឺពណ៌បៃតងខ្ចីណាបងប្អូនផ្ទីបាទហើយតកួនកាត់លក់អស់ម្សាហើយហើយកំពុងចង់កែច្នៃវាឲ្យក្លាយទៅជាតំបន់ពណ៌បៃតងសម្រាប់គេឋានរបស់ខ្ញុំបាទហើយនេះជលជាតុលភ្នំដាំលេងលេងជាបន្លែលក្ខណៈគ្រួសារចង់បង្ហាញបងប្អូនដល់គ្នាបានទស្សនានៅចំការលក្ខណៈគ្រួសារនៅជាតិផ្ទះនេះឯងបាទគឺដាំលេងលេងសិនកំពុងបំបែកត្រប់បំបែកអីតែយើងកន្លះខែទៀតវាត្រប់លងទៅនឹងឃើញពណ៌បៃតងបាទឃើញពណ៌បៃតងស្រស់ហើយបាទសូមបាទបងប្អូននេះថកែលក្រីហ៎បងប្អូនបាទឥឡូវមួយកំង20 30គីឡូទៀតណានេះគាត់កាប់ទៀតចាប់ដើមនេះទៀតហើយគេឲ្យយកឲ្យព្រឹកនេះផងនេះកំពុងតែធ្វើទៅនេះមួយកំងបាទវានៅឱកាសឆ្នាំថ្មីនេះស្លឹកគ្រៃក្រោយគាត់ហ្នឹងហើយបងប្អូននេះស្លឹកគ្រៃបងប្អូនគាត់កាប់បដាបដាទៅកាប់ហើយនឹងយកឲ្យមួយទៀតហត់ឲ្យពុនខ្ញុំមកបងប្អូនបើបងប្អូនត្រូវការលក្រីឲ្យអាចមានទៀតណាបងប្អូនហ្នឹងហើយអស់មួយសានេះនឹងដាំបន្ថែមទៀតនៅទៀតនៅច្រើនណាច្រើនគុំមិនទាន់អស់ទេឥឡូវដោះស្រាយឲ្យមួយសិន20 30គីឡូសិនបាទសូមអរគុណអូណាខ្ញុំចេះថាលេងទេណាណែណែខ្ចីខ្ចីលវក់លវក់បើយកដាក់ទៅផ្សំជាមួយគ្រឿងស្លម្ជូរគ្រឿងក្តីស្លកកូដូចគេប្រើលក្រីដែរអីប្រើស្លផ្សេងផ្សេងទៀតបងប្អូនហើយអាក្តៅឆាព្រីអីហ្នឹងលក្រីមកត្រូវមកមានឲ្យជារសមកនេះបងប្អូនឃើញទេក្រីល្អណាស់បងប្អូនខ្ចីល្អបងខ្ចីខ្ចីល្អគាត់ស្ដាយលក្រីព្រោះគាត់ដាំច្រើនតន់បានលក់ណាបងប្អូនលើលើកនេះក៏រមយបានហើយគាត់ចាប់ដើមប្រមូលផលពីស្លឹកគ្រៃរបស់គាត់ដែរយកទៅលក់តែហើយហ្នឹងទៅដល់ផ្សារទៀតឡើយបងប្អូនជួយគ្រប់ត្រូលផងណាតែលក្រីខ្មែរយើងទេមានអីទេបាទអត់មានជីជាតិដាក់ជីអីណាទេគឺធម្មជាតិសុទ្ធសាធបាទលក្រីខ្មែរយើងជួយគ្រប់ត្រូលផងបាទនឹងព្យាយាមដាំដំណាំផ្សេងផ្សេងឲ្យច្រើនក្រោយពីគាត់តំណេទៅគាត់ដាំទៅហើយមានបងប្អូនកំងមន់ស្រែក៏ធ្វើមន់ស្រែជូនអញ្ចឹងទៅបាទបាទឥឡូវវាអស់ហើយអស់ហើយមួយកំងអត់បានទៀតបាទគាត់ប្រមូលផលពីស្លឹកគ្រៃរបស់គាត់បាទគ្រៃនេះបងប្អូនស្លឹកគ្រៃរបស់គាត់គាត់ប្រមូលផលវានេះមកគុំទៀតវាកោះគុំគុំខ្ញុំចេះកោះទេក៏កត់គ្រៃគាត់នេះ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 នៅក្រោយទៀតបងប្អូនស្លឹកគ្រៃគាត់ដាំច្រើនគាត់ចាប់ដើមបកលក្រីរបស់គាត់បាទ